ដើម្បីរស់នៅជាមួយគ្នាបានសុខធ្វើការមួយគ្នាបានល្អវាទាល់តែយើងចេះឲ្យតម្លៃគ្នាទៅវិញទៅមកមនុស្សវាមិនមែនត្រូវគ្រប់10ទេវាមានកន្លែងខុសវាមានកន្លែងត្រូវប៉ុន្តែភាគច្រើនហ្នឹងមនុស្សយើងចូលចិត្តមើលត្រង់ចំណុចខុសឆ្គងរបស់អ្នកដតីហើយពេលអ្នកដតីធ្វើល្អហ្នឹងមិនសូវលើកទឹកចិត្តមិនសូវឲ្យតម្លៃទេហើយធម្មតាអញ្ចឹងតែប៉ុន្តែមើលខុសស្ដីឲ្យហើយនឹងជារឿងគួរថ្នាក់នៅក្នុងកន្លែងធ្វើការក្តីនៅក្នុងផ្ទះសបែងក្តីឬក៏នៅស្ថាប័នផ្សេងៗក្តីជាងតលថាក្នុងនាមយើងជាមេក្នុងនាមយើងជាអ្នកធ្វើការងាររួមអាជីពបន្ទាប់ឡើយយើងព្យាយាមរកចំណុចណាដែលជាចំណុចល្អរបស់អ្នកដតីលើកមកជាការលើកទឹកចិត្តមិនមែនជាការបច្ចើដើម្បីបានប្រយោជន៍អីមួយឯអ្នកហ្នឹងពេលដឹងថាអូអញធ្វើនឹងល្អអញធ្វើនឹងមានប្រយោជន៍ប្រឹងពង្រឹងសមត្ថភាពធ្វើឲ្យល្អជាងមុនទៅទៀតអញ្ចឹងការងារហ្នឹងនឹងរីកចម្រើនហើយវាមានភាពសហការរួមរួមគ្នាល្អនៅក្នុងកលែងធ្វើការហ្នឹងប៉ុន្តែផ្ទុយទៅវិញបើឧទាហរណ៍ថាស្វែងរកតែចំណុចខ្សោយចាប់កំហុសគ្នាទៅវិញទៅមកហើយអ្នកណាដែលថាគ្មានកំហុសវាសិតតែមានកំហុសដល់ពេលយើងជាចិត្តចាប់កំហុសចឹងរស់នៅមួយគ្នាបានសក្ដិគ្រឿងកាលញញឹមតែមុខទេប៉ុន្តែក្រោយនឹងនិយាយដើមគ្នាស្អប់គុំគួនគ្នាហើយធ្វើម៉េចនឹងធ្វើការងារទៅបានរលូនតែបើម្នាក់អង្គុយទៅចាប់កំហុសគ្នាចឹងហើយខ្លាចអ្នកដតីខ្លាចគេគ្រាន់បើជាងខ្លួនតែហ្នឹងมันបានចម្រើនទេយើងក៏មិនបានសក់ការងារក៏មិនបានចម្រើនហើយស្ថាប័នហ្នឹងក៏មិនអាចអភិវឌ្ឍជឿនលឿនប្រទេសជាតិក៏មិនអាចទៅមុខដែរអនុមោទនាតែនៅកន្លែងណាក៏មានរឿងដែរនៅស្ថាប័នរដ្ឋឯកជននៅផ្ទះនៅវត្តសាតែមានរឿងពុទ្ធលោកលើកយកមូលហេតុដែលនាំឲ្យឆ្លោះគ្នានឹងមាន6ទី1ខឹងប្រកែខឹងហើយគុំទុកបើខឹងឆាប់បាត់អីប៉ុន្តែខឹងហើយចាំមើលអញរកពេលណាដាក់វាម្ដងអានឹងឆ្លោះហើយឲ្យតែមានអ្នកប្រកែខឹងមិនសូវបានសក់ទេទី2ចំណែនហើយកំណាញ់ឃើញគេល្អជាងបន្តិចឃើញមេស្រឡាញ់បន្តិចឃើញគេស្គាល់អ្នកនឹងច្រើនជាងបន្តិចបានឡើងប្រាក់ខែបន្តិចតាំងហើយខ្មូលខ្មាញ់មិនគុំបានមកអញបានទៅតាវីអីចឹងមេមិនក៏ឃើញតាវីមិនឃើញអញផងអីចឹងទៅចាប់ដើមមកវានឹងវាគ្មានគ្រាន់បើអីទេវាគ្មានប្រកែជាងអញអីប្រមាណទេអីចឹងចាប់ដើមមានបញ្ហារកម្មផ្លូវចិត្តអញ្ចឹងតែមានអាចណែនមេរោគចណែននឹងឆ្លោះគ្នាហើយកំណាញ់គឺថាបានមកតាអញទេទៅហូបអីនឹងគឺថាគេប៉ាវរហូតម្ដងគេឯងមិនដែលចេញស្ងៀមអញ្ចឹងទៅអាកំណាញ់ហ្នឹងក៏នាំឲ្យឆ្លោះគ្នាដែរទី3គឺថាលាក់ពុតឲ្យมันទទួលកំហុសហេកំហុសវិញគឺថាអញត្រូវរហូតរបស់គេខុសរហូតអាហ្នឹងក៏នាំឲ្យឆ្លោះគ្នាដែរទម្លាក់កំហុសឲ្យអ្នកដតីនៅលាក់ពុតបត់ខ្លួនឯងហើយទី4ហ្នឹងគឺទៅលោបលន់ចង់បានតឯងបើរស់ស៊ីវិញគេចំណេញស៊ីខ្សែលើគេអាហ្នឹងគេស្អប់ហ่าថ្ងៃក្រោយគេលេងរោស៊ីជាមួយគេឃើញមុខគេស្អប់យោហ្មងអាហ្នឹងចង់បានចំណេញតែម្នាក់ឯងហ្នឹងទី6រមិលគុណឲ្យមើងងាយគេខំជួយចងប់ចុងក្រោយបានទុះទៅវិញចុងក្រោយនិយាយដើមគេចុងក្រោយ
វត្តកន្ទុយដាក់គេចុងក្រោយបំបត្តិគុណគេចោលចឹងទៅហើយមើងងាយទេវាគ្មានស្អីទេប៉ុន្តែផ្ទុយទៅវិញបើថាគេជួយយើងតិចតួចអីយើងនៅអរគុណគេទៅលើកមកនិយាយទៅជួបគេអរគុណគេទៅអាហ្នឹងល្អមែនទេហើយទី6មានអ្នករឹងត្អឹងហើយមិនចេះស្ដាប់អ្នកដទៃឯងអាហ្នឹងមានតែអញកំណត់អញត្រូវមានណាល្អជាងអញអាហ្នឹងធ្វើការមួយគ្នាមិនចោះទេឆ្លោះគ្នាហើយអញ្ចឹងបើចង់ឆ្លោះគ្នាមានទាំង6ហ្នឹងមកខឹងហើយគុំទុកចំណែនផងកំណាញ់ផងលាក់ពុតឲ្យមិនទទួលកំហុសទេលោកលួនចង់បានតែមុខមាត់ម្នាក់ឯងរមិលគុណមើងងាយគេគេខំជួយហើយរមិលគុណមើងងាយគេហើយទីចុងក្រោយគឺថាមានអ្នករឹងត្អឹងមិនចេះស្ដាប់គេកាលណានៅក្នុងស្ថាប័នហ្នឹងសបោមនុស្សលក្ខណៈអញ្ចឹងมันបានសក់គេឆ្លោះគ្នាហើយហើយបើចង់កុំឲ្យឆ្លោះគ្នាត្រូវកាត់បន្ថយអារឹសគល់ឆ្លោះគ្នានឹងចេញទៅអាហ្នឹងមិនសូវឆ្លោះគ្នាហើយបានការងាររីកចម្រើនហើយរស់នៅធ្វើការមួយគ្នាបានសេចក្ដីសុខអរគុណច្រើនបានគុំធារានធារាព្រះអង្គចម្រើនពរញាតិញោមទាំងអស់គ្នាថ្ងៃហ្នឹងនឹងលើកយកចំណុចមួយគឺការប្រើប្រាស់ពាក្យសម្ដីឲ្យបានត្រឹមត្រូវជារឿងមួយសំខាន់ណាស់ក្នុងជីវិតយើងជាប្រចាំថ្ងៃហ្នឹងត្រូវការប្រើប្រាស់ពាក្យសម្ដីនិយាយច្រើនមិនប្រកបថាល្អច្រើនទេប៉ុន្តែបើនិយាយមានប្រយោជន៍ទោះជាតិចក៏ល្អដែរហើយមុននឹងនិយាយចេញមកហ្នឹងតោះលើយើងឆែកមើលចិត្តយើងឆែកមើលបេះដូងយើងតែយើងហ្នឹងវានិយាយដោយកំហឹងគុំគួនពីខាងក្នុងមកឬក៏និយាយក្នុងបំណងអីអ្នកបើនិយាយដោយខឹងគុំគួនមកពីខាងក្នុងទោះតែជួយទោះជាថាសម្ដីហ្នឹងវាផ្អែមក៏ដោយប៉ុន្តែក៏វាអាក្រក់ដែរហើយអ្នកណាអ្នកដឹងជាងគេគឺខ្លួនយើងនឹងឯងអញ្ចឹងសំខាន់ណាស់បើថានិយាយជាមួយអ្នកដទៃគុំកាត់គេទុកឲ្យគេនិយាយចប់សិនមនុស្សអ្នកដែលខ្លាំងហ្នឹងគឺថាអ្នកដែលចេះរងចាំដល់វាខ្លួនឯងនិយាយចាំនិយាយហើយអ្នកខ្លះអត់ចេះអប់រំខ្លួនឯងនឹកឃើញអីកាត់គេតណាត់តណែងនិយាយពាក្យកដាទីទៅហើយយើងនឹងខ្លាចទៅជាមនុស្សខ្វះសីលធម៌ក្នុងការនិយាយហើយបើនិយាយមួយទៀតនឹងគឺថាស្ដាប់នឹងស្ដាប់ចាំតែចំណុចខ្សោយចាប់យកចំណុចខ្សោយរបស់គេមកនិយាយយកឈ្នះហើយនឹងមិនអាចដោះស្រាយបញ្ហាបានទេបើទោះជាថាតឡាការកាត់ក្តីឲ្យយើងឈ្នះក៏ដោយប៉ុន្តែយើងមិនឈ្នះចិត្តគូភាគីយើងមកខាងទៀតទេដំណោះស្រាយវាត្រូវចូលរួមស្រស់ដោះស្រាយទាំងអស់គ្នាហើយយកសម្ដីឲ្យពិតប្រកបសម្ដីដែលមានប្រយោជន៍សម្ដីដែលគេស្ដាប់ទៅធ្វើឲ្យសប្បាយចិត្តចូលចិត្តចង់ទៅស្ដាប់ពាក្យសម្ដីរបស់បុគ្គលហ្នឹងហើយខ្មែរយើងមានពាក្យម្ចាស់ហើយលើកឡើងថាភូតច្រើនចាញ់អាត្មាហើយសម្ដីហ្នឹងវាទៅជាសម្ដីសាបលែងមានគេជឿទុកចិត្តពីរៃអញ្ចឹងតម្លៃរបស់សម្ដីមិនស្ថិតនៅលើយើងជាអ្នកតូចជាអ្នកធំប្រមាណទេតម្លៃរបស់សម្ដីរបស់យើងវាស្ថិតនៅលើថាតើយើងធ្វើបានប៉ុណ្ណាហើយយើងនិយាយហ្នឹងវាមានផលប្រយោជន៍
ដល់អ្នកស្ដាប់ប៉ុណ្ណាអញ្ចឹងបានជាការប្រាពាក្យសម្ដីនេះមានសារៈសំខាន់ក្នុងការជួយដោះស្រាយបញ្ហាអ្នកដែលមានវិបត្តិទុកកង្វល់ក្នុងចិត្តសឹងថាសម្លាប់ខ្លួនទេប៉ុន្តែដោយសារពាក្យណែនាំរបស់មិត្តភ័ក្ដិល្អហ្នឹងអាចធ្វើឲ្យបុគ្គលនឹងស្រាយពីទុកកង្វល់គ្រប់បែបយ៉ាងហើយជួយឲ្យបុគ្គលនឹងស្វែងរកផ្លូវត្រូវក្នុងជីវិតបានទៀតផងអញ្ចឹងបានជាខ្មែរយើងមានពាក្យមួយថាសម្ដីជាអាចកន្លងបានសុខទុក្ខផងក៏ដោយសារអណ្ដាតដែរអណ្ដាតនឹងជាអាចកន្លងបានសុខទុក្ខផងដោយសារអណ្ដាតនឹងមានន័យថាពាក្យសម្ដីរបស់យើងហើយពាក្យសម្ដីរបស់យើងកុំគិតថាតលអ្វីដែលយើងនិយាយត្រូវគេនិយាយមកគឺថាគេចេះមិនដល់អញគេមិនប្រកែដូចអញនិយាយបានត្រូវអានឹងជាគំនិតយល់ខុសហាស់អឺយើងមិនទាន់ចេះទាំងអស់ទេវាមាននៅគេចេះខ្លះដែរហើយនៅមានគេចេះជាងយើងដែរអញ្ចឹងការនិយាយគ្រាន់តែជាការលើកឡើងនៅអ្វីដែលយើងចេះរួចស្រាប់ទៅហើយប៉ុន្តែបើស្ដាប់វិញយើងអាចស្ដាប់អ្វីដែលយើងមិនទាន់ចេះអញ្ចឹងកុំបិទត្រចៀកត្រូវរៀនបើកត្រចៀកទាំងសងខាហើយស្ដាប់យកនៅចំណេះដឹងជំនាញឬក៏បទពិសោធន៍ថ្មីៗដែលគេមានអាហ្នឹងទើបយើងមានឱកាសរីកចម្រើនទៅមុខទៀតហើយរៀននិយាយសម្ដីពីរោះពិសាហើយនិយាយមានហេតុផលល្អនិយាយធ្វើម៉េចក្នុងសម្លេងដែលគេអាចទទួលយកបានថាយើងជាមនុស្សមិនឆេវឆាវខ្លាំងទេហើយទៅកាលណាយើងចេះតបតដោយសម្ដីត្រជាក់សម្ដីមិនលំងលំាំងយើងឈ្នះខ្លួនឯងជាដំបូងហើយយើងអាចឈ្នះចិត្តរបស់អ្នកស្ដាប់